ចែកជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំមកបង្ហាញពីរបៀបស្លម្ជូរគ្រឿងក្បាលត្រីជាមួយនឹងត្រកួនស្រែចាជាដំបូងយើងមកត្រៀមគ្រឿងសម្រាប់បុកចាអញ្ចឹងមានគល់ក្រៃចាគល់ក្រៃយើងហាន់វាស្ដើងហើយមានខ្ទឹមសដើម្បីដាក់ឲ្យវាឈ្ងុយមានល្មៀតមានស្លឹកក្រូចចាស្លឹកក្រូចសើចនេះគឺអានេះក្នុងអត់ដាក់តាំងធំអញ្ចឹងទេគឺយើងហាន់វាស្ដើងដើម្បីងាយស្រួលការបុកឲ្យវាឆាប់មាត់ហើយមានរំដេងនិងម្ទេសដៃនាងពកក្រហមបងប្អូនដាក់ក៏បានដាក់ក៏បានបងប្អូនបន្ទាប់យើងបុកគ្រឿងហើយឥឡូវនេះយើងមកដាក់ឆ្នាំងត្រៀមលេងគ្រឿងគេដាក់ប្រេងឆាចូលបន្តិចទៅដើម្បីយើងរំលឹកគ្រឿងឲ្យឈ្ងុយគ្រឿងចូលយើងដាក់ប្រហុកចូលយើងជាមួយគ្នាដើម្បីវាឈ្ងុយដូចគ្នាចាឥឡូវគ្រឿងវាឈ្ងុយហើយបងប្អូនមានថែមទឹកត្រីបន្តិចយើងឈ្ងុយយើងចាក់ក្បាលត្រីចូលចាក្បាលត្រីនេះខ្ញុំស្លចំនួន1គីឡូណាមានទឹកសម្អាតហើយយើងចាប់ពី2 នាទីអញ្ចឹងណាចាប់បងប្អូន3 នាទីហើយឥឡូវខ្ញុំដាក់ត្រកួនស្រែចូលចាត្រកួនស្រែយើងត្រូវដំវាហើយយើងត្រាំទឹកវាចោលសិនហើយយើងលាងសម្អាតបានស្អាតពីព្រោះត្រកួនស្រែវាមានជ័រអញ្ចឹងធ្វើឲ្យសម្លយើងវាខ្មៅហើយយើងកំតាន់កូរវាគឺយើងក្របវាសិនទៅបងប្អូនឥឡូវនេះត្រកួនយើងនេះវាត្រោបណាចាត្រោបហើយយើងកុំកូរវាខ្លាំងពេកប្រយ័ត្នបាយសាច់ក្បាលត្រីអស់ចូលទៅដាក់មកល្មមតែលិចត្រកួនទៅបានណាចាឥឡូវយើងមកត្រៀមស្លឹកអំពិលចាចំពោះស្លឹកអំពិលនេះគឺយើងយកត្រួយខ្ចីហើយយើងយកសម្អាតហើយយើងកាត់វាដើម្បីវាឆាប់ចេញជាតិជូរតែបងប្អូនគ្មានស្លឹកអំពិលក៏អាចដាក់វាអំពិលទុំក៏បានចាដាក់ម្ជូរចូលតែចំពោះម្ជូរយើងដាក់ស្មានយកទៅណា ចំពោះយើងភ្លក់ទៅថាវាល្មមហើយគឺបានណា
ក្នុងក្រៅដាក់ម្រះព្រៅទៅហើយយើងបិទភ្លើងបានណាចារៀបរយហើយបងប្អូនចានេះខ្ញុំសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត